ពេលមើលទៅទស្សនីយជនជាទីមេត្រីបន្ទាប់ពីចប់គូនេះបាទអូបាទបានវិញណា21ទល់21វិញបូលទី2 7ម៉ែត្រកន្លះមិនមែនជាឧបសគ្គបាទចិត្តគាត់បាទវាយចិត្តដូចជាមិនសូវលយបាទដល់ពេលចូលឆ្ងាយបន្តិចអស់ទាស់បាទចប់វគ្គបដាច់ប្រត់នារីផ្សាយវគ្គ1/4បដាច់ប្រត់3ទល់នឹង3បាទយុវជនបាទប៉ាអេស្ប៉ាញហើយម៉ោង4:45នាទីផ្សាយផ្ទាល់ការប្រកួតបាទរបស់3ទល់នឹង3ក្រុម1ជាមួយនឹងវៀតណាមក្រុម1មានកីឡាការនីកែលេងបាទព្រមសំមិញយើងផ្សាយអីយ៉ាអុយ5បន្ទុកអីយ៉ុយបាទបូលទី3បាទតាមបន្តិចហើយបាទនាំមុខ5មុនឥឡូវនេះត្រូវគេត្រូវតាមគេ5វិញបាទត្រូវតាមកីឡាការនីមានយ៉ាងម៉ា5គ្រាប់វិញ5បន្ទុកវិញអីយ៉ាអត់អីទេបាទត្រូវដែរបាទត្រូវដែរតើបាទ24ទល់នឹង26បាទអញ្ចឹងគ្មានបញ្ហាបាទតាមតែ2បន្ទុកទេផាច់ចុះព្រមនៅនឹងណោះបាទអញ្ចឹងគឺតានតឹងណាស់តានតឹងមែនទេបាទ5ជុំហើយបានយកបន្ទុកមកបូកគ្នាលេខ1លេខ2លេខ3រហូតដល់លេខ8បាទហើយលេខ8លេខ5ពីលេខ9ដល់លេខ24ណាបាទលេខអីយ៉ាអូហូសូនតែបាទសិនខ្ទៀតអីចឹងបាទឥឡូវនេះរបៀបទី4បន្ទុកកំពុងតែតានតឹងបាទកីឡាការនីកម្ពុជាកែលេងកំពុងដេញតាមកីឡាការនីមីយ៉ាម៉ា2បន្ទុកត្រូវបន្តិចបាទមួយហើយបាទត្រូវបន្តិចមិនមែនទៅទីបាទបន្តិចមួយបន្ទុកបាទឥឡូវដាច់មកបន្ទុកទេបាទនេះដូចខ្ញុំបញ្ជាក់អញ្ចឹងបាទត្រូវបន្តិចមកបន្ទុកនឹងបងប្អូនយើងគាត់ស្នងបោថាំងបាទបញ្យល់និយាយថារបៀបលេងមិនផងបាទឥឡូវប្រាប់បាទបាទឥឡូវនេះ Cherry Tet វាយបួលចុងក្រោយក្នុងរបៀបទី4ត្រូវឬអត់ត្រូវឬអត់អត់ត្រូវទេអូហូបាទនៅរក្សាក្តីសង្ឃឹមដដែលបាទសម្រាប់កីឡាការនីកម្ពុជាកែលេងបាទឃើញថាដាច់តែ2បន្ទុកតែប៉ុណ្ណោះបាទ2បន្ទុកនេះគឺពឹងលើការវាយ B ចុងក្រោយ4បួលដែរហើយចំណុចគោលដៅតូចបំផុតនៅក្នុងការប្រកួតបាទគឺចំណុចដែលលំបាកបាទចំណុចគោលដៅតូចជាងគេបាទអញ្ចឹងយើងឃើញហើយពី1ដល់4បាទពីរបៀបទី1ដល់របៀបទី4ចំណុចគោលដៅធំធំគឺបួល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 បាទចំណែកចំណុចរបៀបទី5គឺគោលដៅបួលគឺចំណុចគឺអត់មានបួលទេចំណុចតូចបំផុតនោះគឺ B នឹងឯងបាទចាំមើលត្រូវឬក៏អត់របៀបនេះគឺមានតែ0 3 5ល្អមែនទែនវិរៈកីឡាការនេះកាលេង33ទល់នឹង30នាំមុខ3បន្ទុះវិញហើយអស្ចារ្យចំណុចដល់តូចបំផុតបែរជាចំណុចដែលល្អសម្រាប់វិរៈកីឡាការនេះយើងទៅវិញបាទឥឡូវនេះកំពុងស្ចង់អារម្មណ៍បន្តបាទបាទឃើញថាអ្នកគ្រប់គ្រងប្រហែលជានៅតាមគេហៅថាឬកន្លែងធ្វើការគាត់មើលតាម Facebook ហ្នឹងណាបាទអាចគិតទៅបាទហៅធ្វើថាហៅថាធ្វើអត់ទាំងហើមខ្លាយមែនទៅដើម្បីអីបាទគេថាអារម្មណ៍ចង់តាមកីឡាការនេះរបស់យើងដែរ Carry Tide
បាទធ្វើបានទេបើសិនជាមិនចំគោលដៅនោះប្ររៀបឈ្នះឱកាសកាន់តែច្រើនសម្រាប់ម្ចាស់ផ្ទះចារីតាអត់ត្រូវទេអត់ត្រូវទេ0បន្ទុ33ទល់នឹង30បាទក្បាល3ដូចគ្នាទេតែ10កទុយ13ខាងកទុយបាទបួលទី2បាទចង់អារម្មណ៍ឡើងបងស្រីកែលេងប្រជាពលរដ្ឋកម្ពុជាបាទកំពុងទស្សនាបងយ៉ាងច្រើនបាទទៀងទស្សនាផ្ទាល់បាទឥឡូវនេះឡើងដល់ 20,000 ជាងហើយបងស្រី 20,000 អ្នកជាងបាទបាទរំភើបពេកបាទត្រូវមួយទៀតទៅបាទអឺបួលទី3អូហូយប្រាប់បន្ទុកបន្ថែម42 43បាទ43បាទកាលាការនេះកម្ពុជាបាទបងប្អូនក្រាហ្វិកយើងបាទបាទ43ទល់នឹង35អេសូមអធិស្ឋានបាទនេះបាន43ហ่ะបាទបួលទី4បាទត្រូវទៀតអត់បាទនេះ9ម៉ែត្រកន្លះបាទបើសិនគាត់វាយត្រូវទៅដូចមិញទៀតហ៎ល្អមែនតើអូហូយប្រាប់បន្ទូទៀតប្រាប់បន្ទូបាទមិនបាច់ថ្លែងបាទតែមិនបាច់វាយទៅទៅដែរបាទបន្ទូបាច់អបអសាទរកីឡាករនីកែលេងវីរៈកីឡាករនីជើងឯកពិភពលោក3សម័យឆ្ពោះទៅរកការដំបាទជើងឯកពិភពលោកជើងឯកពិភពលោកនារីយុវជនលើកទី17បាទដោយត្រូវទៅប៉ះអ្នកឈ្នះរវាងកីឡាករនី Knockway បាទនិងកីឡាករនី Live បាទដែលបាទនឹងត្រូវជួបគ្នាគូក្រោយនេះបាទឥឡូវនេះយើងសូមសម្រាកបន្តិចសិនបាទចាំសូមសម្រាកមួយខណៈពេលបាទហើយជា5នាទីបាទយើងនឹងជួបគ្នាបន្តិចទៀតបាទនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់មួយប្រកួតទៀតរវាងកីឡាករនីបាទLive ជាមួយនឹងកីឡាករនី Knockway